ភោជនីយដ្ឋានមនោរមស្ថិតនៅបណ្ដោយផ្លូវអាណាហែមកែងជាមួយនឹងដល់សិនទីក្រុងឡងប៊ីចមានម្ហូបអាហារនិងគ្រឿងក្លែមគ្រប់មុខមនោរម Under New Management ឆ្ងាញ់